ួរស្តីអតិជនរបស់ស៊ីមីកូទាំងអស់ថ្ងៃនេះក្រុមហ៊ុនស៊ីមីកូសាខាមេរីណេតទល់មុខផ្សារទំនើបស៊ីធីមលមានប្រម៉ូសិនពិសេសទៅលើម៉ាកផលិតផលផ្សេងផ្សេងហើយក៏មានការបង្ហាញពីការរៀបចំទូម្ហូបទៅលើម៉ាកផ្សេងផ្សេងដូចជាម៉ាកហ្វីលីបម៉ាកអេលិកត្រឡាក់ម៉ាកមេយើនិងម៉ាកហ្វូស៊ីយ៉ូនិងគ្រឿងអេលិចនិចផ្សេងផ្សេងទៀតអញ្ចឹងកុំអោយបងប្អូនអតិជនទាំងអស់រងចាំយូរសូមអញ្ជើញទៅតាមបានអស់គ្នានៅការធ្វើម្ហូបរបស់ម៉ាកនីមួយៗខាងលើ